អ្វីដែលខ្ញុំចង់និយាយនោះគឺអឺយូរយូរម្ដងម្ដងមកកាលគឺខ្ញុំចេញមកព្រៃភ្នំស្ងាត់ចងំចេះគឺស្រឡះគូក្បាលមែនតើដោយសារនៅក្នុងទីក្រុងយើងប្រចាំថ្ងៃគឺអឺមថ្លង់មែនតើប្រចាំថ្ងៃគឺថ្លង់មែនតើអឺមសំឡេងឡានសំឡេងម៉ូតូសំឡេងសិប្បកម្មឧស្សាហកម្មសំឡេងអឺធុងបាសជប់លៀងអឺផឹកស៊ីហើយខ្ញុំនេះក៏ផឹកស៊ីដែរទាំងអស់គ្នាមិនមែនអត់ទេក៏ប៉ុន្តែយូរយូរម្ដងចេញមកខាងក្រៅផ្សារភ្ជាប់ជាមួយធម្មជាតិបែបនេះគឺខ្ញុំសប្បាយចិត្តខ្លាំងមែនទែនហើយវាធ្វើឲ្យខ្ញុំស្រឡះខួរខ្លាំងមែនទែនឥឡូវនេះកើតមានសំឡេងអីទាំងអស់ក្រៅតែពីសំឡេងខ្ញុំហើយនិងសំឡេងសត្វ។